បាទជម្រាបសួរបងប្អូនទាំងគ្នាអញ្ចឹងនៅថ្ងៃនេះខ្ញុំបាទនឹងបង្រៀនអំពីការកាត់ត music ដោយដាក់ cover ជារូបបងប្អូនមានលោកពូគាត់សនំពោចង់ឲ្យខ្ញុំនឹងបង្រៀនពីការកាត់តបទចម្រៀងដូចជាបទចម្រៀងឲ្យគាត់ច្រៀងខ្លួនគាត់ផ្ទាល់តែម្ដងណាបន្ទាប់មកគាត់យកបទចម្រៀងហ្នឹងគាត់យកទៅកាត់តជាមួយនឹង cover របស់គាត់តើគួរធ្វើមិនហើយគេធ្វើរបៀបណាអញ្ចឹងបងប្អូនទស្សនាវីដេអូនេះបងប្អូនធានាបងប្អូនអាចធ្វើបាន 100% តែម្ដងបងប្អូនអ្នកធ្វើ YouTuber បើសិនតែចេះច្រៀងដូចជាលោកពូបងប្អូនអាចច្រៀងហើយបងប្អូនយកចម្រៀងបងប្អូនហ្នឹងដាក់កាត់តជារូបបងប្អូនផ្ទាល់តែម្ដងហើយធ្វើមិនឲ្យល្បីអញ្ចឹងមានន័យថាគេមើលច្រើនហើយបងប្អូនអាចមានទទួលការ Subscribe មានការ View ពីបងប្អូនដែលគាត់មើលវាច្រើនតានមិនដែរប៉ុន្តែបងប្អូនចង់ទស្សនាពីការសិក្សា YouTube រហូតអាចរកលុយបានរហូតដល់ចេះអាចនឹងធ្វើជាអ្នក YouTuber ម្នាក់បានបងប្អូនមេត្តាចុចនៅ Subscribe ឬ Subscribe ហ្នឹងហើយចុចសញ្ញាកណ្ដឹងចុច Like បងប្អូនមានចំណើឬក៏ចង់ឲ្យខ្ញុំធ្វើពី Video អ្វីទៅទៅនៅ YouTube បងប្អូនសូមមេត្តា Comment ណា Comment ខាងក្រោមប៉ុន្តែមើលបាន2នាទីទើប Comment ឬក៏បងប្អូនមើលបាន1នាទីហើយចាំ Subscribe ឬចុចសញ្ញាកណ្ដឹងទើបបងប្អូនអាចជាប់ជាមួយនឹង channel ខ្ញុំបានអញ្ចឹងវាអាចធ្វើឲ្យ channel ខ្ញុំបាននឹង spam អរគុណច្រើនបងប្អូនតោះឥឡូវហ្នឹងយើងទៅមើលទាំងអស់គ្នាបាទដើម្បីកាត់តបទចម្រៀងដែលយើងច្រៀងហើយយើងដាក់ cover របស់យើងអញ្ចឹងរបៀបនៃការកាត់តបទចម្រៀងសូមបងប្អូនទស្សនានៅវីដេអូនេះដោយផ្ចិតចង់បងប្អូននឹងចេះ 100% តែម្ដងវាគឺជាល្បិចដែលយើងអាចប្រើប្រាស់ voice sound គឺ voice your sound គឺសំឡេងរបស់លោកអ្នកឬក៏សំឡេងរបស់ម្ចាស់ដែលគាត់ជឿផ្ទាល់នឹងគាត់ចង់យក cover របស់គាត់ដាក់ពីលើតើមានកម្មវិធីអ្វីអាចជួយបានសូមបងប្អូនក្រឡេកមើលចូលទៅក្នុងកម្មវិធីមួយដែលមានឈ្មោះថា Play Store សម្រាប់ទូរស័ព្ទ Oppo Huawei ឬក៏ទូរស័ព្ទនិយាយឲ្យចំគឺគ្រឿងប្រតិបត្តិការ Androidនេះគឺ Play Store បើសិនទូរស័ព្ទបងប្អូនជា iPhone សូមមេត្តាបងប្អូនប្រើប្រាស់ App Store ដើម្បីដោនកម្មវិធី Android គឺគេដោនកម្មវិធីនៅក្នុងកម្មវិធី Play Store ជាបងប្អូនចុចទៅក្នុងកម្មវិធី Play Store តែម្ដងអញ្ចឹងខ្ញុំបានចុចចូលទៅក្នុងកម្មវិធី Play Store ហើយបងប្អូនសូម search ពាក្យថា Power Director Power Director PowerDirector Director ណាបងប្អូនខ្ញុំ search គឺវាបានចេញមកតែម្ដងហើយនេះ Power Director ទី2នេះក្រែងខ្ញុំចង្អុលនេះ Power Director បងប្អូន search ពាក្យហ្នឹងហើយមកសូមបងប្អូនចុចពាក្យហ្នឹងបន្ទាប់មកវាចេញកម្មវិធីមួយឈ្មោះថា Power Directorអញ្ចឹងកម្មវិធីនឹងវាបានចេញមកឲ្យហើយ Power Director នេះជាកម្មវិធីនឹងបងប្អូនអញ្ចឹងឆ្នាំ2019គឺរូបរាងវាបែបនេះ Power Director រូបរាងវាជាវីដេអូបែបហ្នឹងប៉ុន្តែនៅក្នុងឆ្នាំ2020វាបានអាប់ដេតទៅជារូបរាងបែបនេះគឺបងប្អូនដោនហើយគឺបងប្អូនវាលុតជិះមកខាងក្រៅនៅលើ screen បងប្អូនដែលជាកន្លែងចុងក្រោយបំផុតនៃកម្មវិធីបងប្អូន search ទៅឃើញខ្ញុំដុំចុងជាប់ហើយបន្តមកសូមបងប្អូនចូលទៅក្នុងកាមេរ៉ារបស់បងប្អូនកាមេរ៉ាបងប្អូនផ្ទាល់តែម្ដងណាឥឡូវហ្នឹងឧទាហរណ៍ថាខ្ញុំបានចូលទៅក្នុងកាមេរ៉ារបស់ខ្ញុំដើម្បីថតយកនៅសំឡេងណាបងប្អូនបាទឧទាហរណ៍ថាខ្ញុំចូលទៅក្នុងកាមេរ៉ាហើយឥឡូវហ្នឹងខ្ញុំចូលទៅក្នុងកាមេរ៉ាអូខេវាចង់អស់ថ្មនៅលើទូរស័ព្ទបន្តិចហើយនេះគឺជាការបង្រៀនកាត់តទៅលើទូរស័ព្ទដល់បងប្អូនខ្ញុំចូលទៅក្នុងកាមេរ៉ាទូរស័ព្ទខ្ញុំតែម្ដងអញ្ចឹងពេលដែលខ្ញុំចុចចូលទៅហើយណាវាបានថតយករូបភាពខាងក្រៅយើងដាក់រូបភាពកាមេរ៉ាខាងមុខក្តីខាងក្រៅក្តីអាស្រ័យយើងចង់ដាក់ហើយបន្តមកបងប្អូនបានថតសំឡេង
យើងប្រើប្រាស់សំឡេងនៅក្នុងកាមេរ៉ានេះទើបយើងអាចកាត់សំឡេងរបស់យើងចូលទៅក្នុង power director បានហើយឡើយនឹងឧទាហរណ៍ថាខ្ញុំថតសំឡេងអូខេខ្ញុំថតសំឡេងក៏ប៉ុន្តែនៅពេលដែលខ្ញុំថតសំឡេងនេះបងប្អូនគឺវាអត់បានឲ្យខ្ញុំថតសំឡេងទេហេតុអីដោយសារតែខ្ញុំបានប្រើប្រាស់កម្មវិធីហៅថា screen record screen នេះគឺនៅពេលដែលយើងប្រើ record screen នេះហើយយើងថតអានេះទៀតគឺវាឲ្យថតទេឃើញអងប្អូនតែពេលតែយើងបិទដែលវាឲ្យយើងថតអូខេឥឡូវនេះខ្ញុំសូមបិទតែម្ដងណាបងប្អូនចាំខ្ញុំតវីដេអូឲ្យហើយខ្ញុំថតវាសិនណានេះឥឡូវនេះខ្ញុំបានបិទកម្មវិធី screen in ហើយអត់មាននៅលើអេក្រង់ទេឥឡូវនេះឧបមាថាជាខ្ញុំថតតន្ត្រឹងរបស់ខ្ញុំខ្ញុំចូលថតមកខាងមុខរបស់ខ្ញុំឥឡូវនេះខ្ញុំកំពុងតែនិយាយរឿងនេះរឿងនោះឃើញឬខ្ញុំនិយាយអត់ខ្ញុំនិយាយហ្នឹងខ្ញុំយកសំឡេងដែលខ្ញុំនិយាយនេះខ្ញុំយកទៅកាត់តដាក់រូបភាពរបស់ខ្ញុំតើគួរធ្វើយ៉ាងម៉េចសូមបងប្អូនមើលទាំងអស់គ្នាឥឡូវនេះខ្ញុំនិយាយនេះនិយាយដល់30វិនាទីប៉ុន្តែបងប្អូនច្រៀងប្រហែលវិនាទីក៏ច្រៀងទៅហើយដាក់សំឡេងប្រហែលម៉ោងក៏ដាក់ទៅអូខេដល់ហើយលឿនតិចហើយមួយទៀតកម្មវិធីដែលកាត់ music ចេញពីកន្លែងយើងថតបានគឺកម្មវិធីមួយនេះសូមបញ្ជាក់បងប្អូនកម្មវិធីមួយនេះកម្មវិធីដែលកាត់លឿនណាបងប្អូនអាចចូលទៅក្នុង Play Store បានបាយទៀតថា video 2mp3 អូខេឥឡូវនេះខ្ញុំសូមចូលទៅក្នុង Play Store ដើម្បីដោនកម្មវិធីនឹងមកទុកតែម្ដងដើម្បីយកមកកាត់គឺនៅក្នុង Play Store នេះខ្ញុំវាយថា video 2mp3 អូខេយើងកុំចូលមកចាំចេញឲ្យតែម្ដង video 2mp3 stream and convert នេះបងប្អូន search ទៀតហ្នឹងមកបើណា video 2mp3 បងប្អូន mp3 បងប្អូនដាក់សញ្ញាហ្នឹងមក and convert and convert នេះមើល convert app នេះចេញអត់បងប្អូនសេចុះវិញ video 2mp3 and video 2mp3 សេតាប៉ុណ្ណឹងហើយបងប្អូនរោបងប្អូនរោរូបភាពបែបនេះរុញមើលមើលរុញមើលអត់ទាន់មានទេចាំមានខ្ញុំប្រាប់រូបភាពវានេះរូបភាពបែបចំណាំបងប្អូនរូបភាពបែបហ្នឹងចំណាំបងប្អូនចំណាំហើយចំណាំពាក្យអសវាផងហើយបងប្អូនចុចហើយបងប្អូនដោនវាតែម្ដងបាទតោះឥឡូវយើងមើលវីដេអូតទៀតបាទអញ្ចឹងបន្ទាប់ពីយើងបានថតកាមេរ៉ានៅលើទូរស័ព្ទយើងរួចទៅហើយថតសំឡេងដែល30វិនាទីដែលខ្ញុំនិយាយមិញអញ្ចឹងយើងសូមទាំងអស់គ្នាសូមដោនកម្មវិធីមួយដើម្បីកាត់សំឡេងរបស់យើងគឺកម្មវិធីកាត់លឿនបំផុតអញ្ចឹងសូមបងប្អូនជ្រាបដែរគឺកម្មវិធីមួយនេះគឺ video 2mp3 video នេះគឺកម្មវិធីនេះគឺកាត់សំឡេង mp3 លឿនណាបងប្អូនលឿនមែនទេលឿនសុំនិយាយទៅមកវិតា2វិនាទីទៅផ្លប់តែម្ដងគឺលឿនអាបាច់កាត់យឺតត្រឹមតែបានទេកាត់លឿនបងប្អូនចង់បានកម្មវិធីកាត់ mp3 លឿនកម្មវិធីមួយនេះណាកម្មវិធីមួយនេះឥឡូវនេះខ្ញុំសាកកាត់ឲ្យបងប្អូនមើល video 2mp3 convert ឥឡូវនេះបងប្អូនចូលកន្លែង video នេះណាចូលកន្លែង video នេះមកឥឡូវនេះអូខេអាចើមកច្រៀងឥឡូវហ្នឹងខ្ញុំចូលកន្លែងវីដេអូនេះហើយនេះកន្លែងកម្មវិធីដែលខ្ញុំថតមិញនេះកន្លែងនេះអានេះបងប្អូនមួយនេះអានេះខ្ញុំថតមិញខ្ញុំស្អាតសំឡេងខ្ញុំនិយាយចុចមើលឥឡូវហ្នឹងខ្ញុំបានបិទកម្មវិធី screen in ហើយអត់មាននៅលើអេក្រង់ទេឥឡូវហ្នឹងឧបមាថាជាខ្ញុំថតតន្ត្រឹងរបស់ខ្ញុំខ្ជិលថតមកខាងមុខរបស់ខ្ញុំឥឡូវហ្នឹងខ្ញុំកំពុងតែនិយាយរឿងនេះរឿងនោះឃើញឬខ្ញុំនិយាយអត់ខ្ញុំនិយាយហ្នឹងខ្ញុំយកសំឡេងដែលខ្ញុំនិយាយនេះខ្ញុំយកទៅកាត់តដាក់រូបភាពរបស់ខ្ញុំតើគួរធ្វើយ៉ាងម៉េចលឿនបងប្អូនសំឡេងខ្ញុំនិយាយឥឡូវហ្នឹងខ្ញុំយកទៅកាត់សំឡេងហ្នឹងទៅជា MP3 សិនណាខ្ញុំចុចបាច់ឥឡូវហ្នឹងយើងចុចកន្លែងconverter ឃើញបានបាត់ហើយឃើញលឿនបងប្អូនលឿនមែនទែនហើយបងប្អូនស្ដាប់មើលចេញ MP3 បាត់ហើយនេះឥឡូវនេះខ្ញុំបានបិទកម្មវិធី screen in ឃើញលឿនហ្នឹងបងប្អូនអញ្ចឹងបងប្អូនមិនជឿបងប្អូនចូលទៅមើលនៅក្នុង music កម្មវិធីដែលបើក music លើវីដេអូលើទូរស័ព្ទបងប្អូនណាកម្មវិធីខ្ញុំគឺកម្មវិធី music មួយនេះសម្រាប់បើកលើទូរស័ព្ទចូលទៅមើល
refresh ចឹងយើងប្រាប់ពេលវេលារោវិញបន្តិចគាត់ថាមាន usage នឹងច្រើនខ្លៃចាន់ចៃចិត្តគីស្រមៃអង្គៀននឹកមែនអានេះទេបងប្អូនអានេះខ្ញុំកាត់តតដែរអានេះអាមួយណាទេបងប្អូនវាច្រើនចុះតោះចំណាយពេលវេលារោវិញបន្តិចហើយយឹម usage នឹងនេះមែនទេនេះក៏មិនមែននេះនេះក៏មិនមែនដែរចុះនេះនេះក៏មិនមែនដែរអត់តាន់ឃើញលោតមកបងប្អូនវាដល់យើង refresh វាអាយុបន្តិចអត់តាន់ឃើញលោតមកទេប៉ុន្តែវាចូលហើយបងប្អូនវាទៅណាទេវាចូលហើយវាចូលដល់ហ្នឹងហើយអញ្ចឹងដើម្បីកុំឲ្យសង្ស័យយើងកាត់តវាបងប្អូនសុំមួយចំនួនចូលតែម្ដងខ្ញុំតបទូសាប់បើកបទូសាប់ម្ដងទេអានេះឃើញនៅហ្នឹងវាចូលហើយតែវាអត់តន់ display ឲ្យអញ្ចឹងខ្ញុំចូលទៅ power director វិញឧទាហរណ៍ថាខ្ញុំចូលទៅ power director ដើម្បីទីសម្លេងដាក់តែម្ដងតែឃើញសម្លេងហ្នឹងអត់នេះ power director បងប្អូនដល់បានហើយណាហើយបងប្អូនចូលទៅហើយបងប្អូនមេតាចុចកន្លែងកដានេះមកបងប្អូនប្រាប់ប្រាស់កន្លែង 16.9 គឺតតឹង16បដោអីបដោ16តតឹង19បិឈោអីតតឹង9បិឈោអធិស្ស្រ័យបងប្អូនមកតសេឈ្មោះសេរានសេរានតែចុចហើយវាចេញរូបរាងបែបនេះចាំបងប្អូនលើរូបភាពមួយឧទាហរណ៍ថាខ្ញុំបានកាត់រូបកាត់រូបភាពមកក្នុងកម្មវិធីនេះបងប្អូនចូលទៅមើលវគ្គវគ្គវគ្គប្រហែលនេះតែពង្រៀនអំពីការបង្កើតតាប់ណែលក្នុង YouTube របស់ខ្ញុំចូលទៅមើលសិនណាខ្ញុំមានការបង្រៀនអំពីការបង្កើតតាប់ណែលមើលនេះវគ្គ4បងប្អូនវគ្គ4នេះគឺរបៀបបង្កើតតាប់ណែលបងប្អូនមានអានេះឲ្យចប់តែបងប្អូនចេះធ្វើតាប់ណែលដើម្បីដាក់ cover លើ music មិនយើនេះថាតាប់ណែលនេះណាបងប្អូនចូលទៅបង្កើតតាប់ណែលនេះមកកាត់តាប់ណែល cover រូបរាងរបស់យើងកាត់តរូបរបស់យើងជាមួយនឹងនេះហើយជាមួយនឹងកម្មវិធីមួយនេះកម្មវិធី background eraser កម្មវិធីទាំងពីរនេះមានបង្រៀននៅក្នុងវគ្គ4 YouTube របស់ខ្ញុំបងប្អូនចូលមើលទៅដឹងចង់ចេះកាត់ទៅអូខេឥឡូវហ្នឹងឧទាហរណ៍ថាខ្ញុំបានកាត់រួចហើយខ្ញុំយកទៅ power director វិញណា power director ខ្ញុំបានចូលទៅវិញចូលទៅវិញហើយខ្ញុំជ្រើសរើសតាប់ណែលមួយខ្ញុំតាប់ណែលខ្ញុំបានកាត់ខ្ញុំរោតាប់ណែលមួយសិនអូខេថ្មសុំដោតថ្មបន្តិចថ្មនៅសល់តែ4ទេបងប្អូនអូខេឥឡូវនេះខ្ញុំបានដោតថ្មរួចហើយចូលទៅតម្រងដើមវិញអូខេឥឡូវនេះចូលមកដល់តម្រងដើមហើយខ្ញុំជ្រើសរូបភាពមួយសិនជ្រើសរើសរូបភាពមួយដែលជាតាប់ណែលខ្ញុំរមើលសិនដែលថារូបភាពមួយណាដែលថាវាតម្រងបងប្អូនចុចមកកន្លែងរូបភាពនេះមិនឃើញរយតោអានេះសតារូបខ្ញុំកាត់ពីកម្មវិធីតាប់ណែលបងប្អូននេះរូបបងប្អូននេះឧទាហរណ៍ថាខ្ញុំរើសរូបនេះមួយឧទាហរណ៍រូបនេះមួយណារូបនេះរូបនេះមួយគាត់ថារូបមួយណាតោះមកខ្ញុំទាញវាទាញដាក់មកយើងចុចកាប់វាទាញវាមកចុចចុចទាញឲ្យលេងនេះមកណាទាញវិញមកទាញវិញស្មានបាត់ជំនាញយើងហើយបន្តមកបងប្អូនចូលបងហើយបងប្អូននេះអានេះសម្រាប់យើងកាត់តាប់ណែរួចណាបងប្អូនចុចកន្លែងនេះមកនេះហើយវីដេអូនេះមើលរូបសិចបាត់ជំនាញមួយទី2ចុចមកហើយបងប្អូនចុចចូលកន្លែងនេះមកហើយបងប្អូនជ្រើសរើស memory ក្នុង file របស់យើងបងប្អូនចំណាំគូកលត្រាយនេះគឺយើងចូលទៅយកចម្រៀងឬក៏វីដេអូនៅក្នុងអ៊ីនធឺណិតរបស់យើងអាខរីខតនេះគឺសម្រាប់យើងខលរីខតមូសិកនេះគឺនៅក្នុងកម្មវិធីមួយនេះឯងកម្មវិធី Power Director នេះយើងដោនទិញពីកម្មវិធីតែម្ដងមានមេនូស្គ្រីនដល់ហើយណាហើយមូសិកនេះដូចគ្នាមូសិកក៏ដូចគ្នាហើយបងប្អូនជួនកាលមូសិកមានពីមូសិករបស់យើងខំមូសិករបស់កម្មវិធី Power Director ផងបងប្អូនស្រាវជ្រាវមើលមកឧទាហរណ៍ថានេះអានេះ power director នេះ music នេះឃើញហ្នឹង music នេះគឺ power director ទេខ្ញុំដោនចេញមកចាំមួយអា music មួយនេះអានេះក៏ជាកម្មវិធី power director ដែរជាងកម្មវិធីនៅក្នុង memory របស់ខ្ញុំគឺកម្មវិធីនេះនេះ with 2 mp3 អាកម្មវិធីដែលខ្ញុំប្រើប្រាស់កាត់មិញហ្នឹងគឺ with 2 mp3 ឥឡូវនេះខ្ញុំរកសំឡេងរបស់ខ្ញុំឃើញអត់អត់តាន់ឃើញរកមើលទៀតអូខេសូមបងប្អូនរងចាំតិចខ្ញុំនឹងរកសំឡេងរបស់ខ្ញុំនេះមួយនេះមើល
ខ្លៃច័ន្ទចាញ់ចិត្តកេងស្រមៃអូអានេះមែនទេអាមួយនេះនេះខ្ញុំមែននេះហើយឡើយខ្ញុំបានបិទកម្មវិធីនេះវាចូលហ្នឹងមើលគេវាចូលហ្នឹងខ្ញុំរមើលសម្លេងមួយណាណា9ចំណាំធម្មតាសម្លេងទាំងពីរហ្នឹងដល់ពេលដែលយើងកាត់វាចេញមកពីកន្លែងអាកាត់អំពី3បង9ចំណាំគឺវាមកគឺមានពាក្យថាវីដេអូហើយខាងក្រោយវាសបោលេខស្លេកមិនចេះតិចតែលេខមិនចេះតិចលេខនឹងបន្ថែមគ្នាអញ្ចឹងណានេះអា2នេះអា2នេះទៅដល់នេះអានេះមួយដល់នេះមួយទៅដល់ពីកម្មវិធីកាត់អំពី3មិញបង9ចំណាំអានេះគឺដូចគ្នាទី3ហើយចេះតែមែនបង9ចេះពីខ្ញុំចំណាយពេលស្រាវជ្រាវខ្ញុំគាត់មកពីថាវីដេអូនឹងដូចច្រើនជាងបង9ចេះខ្លាំងហើយចាក់នេះមកណាចាក់តាមជួយចាក់មកចាក់ត្រូវទេបងអត់ចូលទេនេះអាយឡូតត្រូវអញ្ចឹងអាចជួននេះអញ្ចឹងបងប្អូនចុចឲ្យស្ញាបូនមកមិនទីចូលដល់តែម្ដងមុំបីបងប្អូនចុចលើនេះមកនេះអាយឡូតហ្នឹងខ្ញុំបានបិទកម្មវិធី screen in ហើយអត់មាននៅលើអេក្រង់ទេអាយឡូតហ្នឹងអបមកថាជែកខ្ញុំថតតន្រឹងរបស់ខ្ញុំខ្ញុំខ្ជិលថតមកខាងមុខរបស់ខ្ញុំអាយឡូតហ្នឹងខ្ញុំកំពុងតែនិយាយរឿងនេះរឿងនោះឃើញឬខ្ញុំនិយាយអត់ខ្ញុំនិយាយហ្នឹងខ្ញុំយកសំឡេងដែលខ្ញុំនិយាយនេះខ្ញុំយកទៅកាត់តដាក់រូបភាពរបស់ខ្ញុំតើគួរធ្វើយ៉ាងម៉េចសូមបងប្អូនមើលទាំងអស់គ្នាអាយឡូតហ្នឹងខ្ញុំនិយាយនេះនិយាយដល់30វិនាទីប៉ុន្តែបងប្អូនច្រៀងប្រហែលវិនាទីក៏ច្រៀងទៅហើយដាក់សំឡេងប្រហែលម៉ោងក៏ដាក់ទៅអូខេដល់ហើយលឹងណែបងប្អូនឲ្យជិះបងប្អូនចុចស្គប់លេខហ្នឹងមកបងប្អូនចុចបងប្អូនចុចទាញមកវិញក៏បានដែរទាញមកទាញមកកាត់ក៏បានដែរឥឡូវខ្ញុំចុចទាញវិញក៏មុនខ្ញុំប្រើ5-7ការកាត់រៀងបងប្អូនឡើយនេះឡើយនេះខ្ញុំប្រើ5-7ការទាញមកតម្រឹមឃើញទេពេលមកទៅស្មើគ្នាប៉ុណ្ណឹងហើយតម្លើងសម្លេងឲ្យលឺមកចុចចំបតក់ចេះមកថាយើងបតក់ចំសម្លេងហ្នឹងមកចុចឲ្យស្ញាបិចចុចឡើងមីក្រូមើលឲ្យនេះហើយទាញឡើងលើឲ្យលឺខ្លាំងជាងមុនហើយឡើយនឹងអបមកថាចេះខ្ញុំថតឃើញបងប្អូនចឹងសម្លេងយើងបានជាមួយអមជាមួយនឹងរូបភាពរបស់យើងបងប្អូនចង់ចេះអសរលើកម្មវិធី YouTube របស់យើងមិញមិញចឹងបងប្អូនជិះតែនេះនេះទី3នេះ1 2 3ចឹងបងប្អូនរើសយកអសរមុតអសរវិរុទ្ធចេញមកខ្ញុំយកមុតអសរនេះញ៉ាំបោកបោកថតណាខ្ញុំមកតែអសររួចហើយនេះហើយឡើយនឹងខ្ញុំបោកថតតែនេះអត់ថតអត់ថតតែនេះអសរមិនខ្ញុំសរសេរចឹងណាបងប្អូននេះនឹងនេះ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 ដៃហើយលើខ្ញុំបងប្អូនដូចគ្នាឥឡូវខ្ញុំដាក់នេះហើយខ្ញុំទាញយកវេហ្នឹងអសរនេះទៀតដល់ចាប់ដោយតែទាញដល់ចាប់យកវេក៏ចាប់ដោយនេះហើយឥឡូវហ្នឹងខ្ញុំបានបិទកាមេរ៉ានេះគឺជាការឧទាហរណ៍ការឧទាហរណ៍នៃការកាត់ music ធម្មតាធម្មតាចាំបងប្អូនចង់កាត់ music ដែរលយលយក្លីបក្លីបខ្ញុំនឹងមានបង្រៀនអំពីវីដេអូការកាត់ music លយលយក្លីបក្លីបទៀតឲ្យតែបងប្អូនសំណុំពោប៉ុន្តែនៅវគ្គទី6នេះគឺនិយាយអំពីការកាត់ music ធម្មតាធម្មតាដែលជាសម្លេងរបស់យើងនឹងអមដោយរូបភាពជាមួយនឹង power director អញ្ចឹងបងប្អូនចង់ចេះអំពីអ្វីផ្សេងទៀតទៅនឹង YouTube បងប្អូនអាច comment បានណាហើយ comment មកហើយខ្ញុំនឹងរីករាយចែកជូនចំណេះដឹងដែលខ្ញុំមានទៅសម្រាប់ឲ្យបងប្អូនចេះដែរហើយសូមតាមបងប្អូនជួយ subscribe ចុចសញ្ញាកណ្ដឹងហើយ comment ហើយអាចថែមជួយ like ផងហើយអរគុណបងប្អូនច្រើនអ្វីដែលជាពិសេសវីដេអូវគ្គ6នេះគឺខ្ញុំបានអំពីការកាត់តចម្រៀងហើយវីដេអូទី7នេះបន្តទៅទៀតនេះគឺខ្ញុំនឹងមកពីទីសម